្លូវដ៏អស្ចារ្យអណ្ដែតលើសមុទ្រទំលុះក្រោមភ្នំស្អាតជាងគេនៅឥណ្ឌានិយាយអំពីប្រទេសឥណ្ឌាប្រហែលជាគ្រប់គ្នាសម័យទៅដល់ទិដ្ឋភាពមួយដែលសម្បូរទៅដោយផ្ទះតូចៗផ្លូវហុយជាដើមក៏ប៉ុន្តែនេះគ្រាន់តែជាផ្នែកមួយតែប៉ុណ្ណោះងាកមកចាប់អារម្មណ៍ពីការអភិវឌ្ឍរបស់ប្រទេសឥណ្ឌាវិញជាក់ស្ដែងដូចនៅទីក្រុងមុំបៃគឺមានផ្លូវមួយដ៏អស្ចារ្យដែលមានផ្លូវធ្វើនៅលើសមុទ្រហើយទំលុះនៅក្រោមភ្នំទៀតផងផ្លូវមួយនេះត្រូវបានសាងសង់ប្របជាប់មាត់សមុទ្រដែលជាគម្រោងមួយជាមហិច្ឆតានៃការផ្លាស់ប្ដូរមុខមាត់ឆ្នេរមុំបៃដែលមានប្រវែងសរុបគឺ 29.2 គីឡូម៉ែត្រក៏ប៉ុន្តែត្រូវបានបែងចែកការសាងសង់ជា2ដំណាក់កាលផ្លូវនេះត្រូវបានសាងសង់ជាប្រភេទផ្លូវ Highway ល្បឿនលឿនដែលភ្ជាប់ពីខាងត្បូងទៅខាងជើងទីក្រុងមុំបៃហើយត្រូវបានសាងសង់ជា8គន្លងហើយផ្លូវនេះត្រូវបានព្យាករណ៍ថាអាចនឹងទទួលយានយន្តធ្វើដំណើរជិត1,300,000គ្រឿងនៅពេលដែលសាងសង់ចប់រួចរាល់ហើយនឹងកាត់បន្ថយពេលវេលាធ្វើដំណើរពី120នាទីនៅត្រឹម40នាទីប៉ុណ្ណោះក្រៅពីការសាងសង់ផ្លូវដែលមានទាំងក្រោមភ្នំនិងនៅលើសមុទ្រដែលមានផ្លូវតភ្ជាប់គ្នាខ្វាត់ខ្វែងបង្កើតជាទេសភាពប្របមាប់សមុទ្រមួយដ៏អស្ចារ្យហើយនៅក្នុងគម្រោងនេះក៏មានការសាងសង់លំហសាធារណៈដែលមានទំហំរហូតដល់70ហិកតាដើម្បីបំពេញតម្រូវការដល់ទីក្រុងដែលខ្វះលំហបៃតងលំហបៃតងនេះត្រូវបានបែងចែកជាទម្រង់សួនច្បារផ្លូវជីកង់ផ្លូវដើរនិងសួនមេអំបៅជាដើមហើយក្រៅពីនេះក៏មានចំណតរថយន្តក្រោមដីចំនួន4ទីតាំងនៅតាមបណ្ដោយមាត់សមុទ្រដែលអាចដាក់រថយន្តបានប្រមាណ 2,000 គ្រឿងនៅក្នុងគម្រោងនេះផ្ទាល់ក៏មានការជជែកវែកញែកទាក់ទងជាមួយនឹងការសាងសង់ដែរដោយមានការវែកញែកពីផលវិជ្ជមាននិងអវិជ្ជមានផ្សេងផ្សេងហើយជាពិសេសដោយសារតែតម្លៃនៃការសាងសង់នេះគឺថ្លៃបំផុតបើប្រៀបធៀបជាមួយនឹងគម្រោងផ្លូវក្រោមដីវិញគឺគុណនឹង3ដងឯណោះបើទោះបីជាយ៉ាងណាក្រោយការសាងសង់ហើយក៏មានការកោតសរសើរដោយសារតែរូបរាងដ៏ស្រស់ស្អាតនិងជាផ្លូវប្របមាត់សមុទ្រមួយដ៏ស្រស់ស្អាតដែលគួរឲ្យសរសើរខ្លាំងបំផុតរបស់ទីក្រុងមុំបៃប្រទេសឥណ្ឌា